បាទសួស្តីបងប្អូនក្នុងបណ្ដាញសង្គមតាម YouTube ទាំងអស់គ្នាបាទថ្ងៃនេះគឺខ្ញុំមកអត់ទិញកូនឈើបាទបងប្អូនកូនឈើនោះគឺកូនឈើប្រភេទកូនឈើដែលមានផ្លែហូបបងប្អូនណាគឺមានគ្រប់ប្រភេទគឺដើមអីក៏មានដែរបាទមានទាំងទុរេនត្របែកជាទៅគឺគ្រប់ប្រភេទគឺរាប់រយប្រភេទបងប្អូនថ្ងៃនេះគឺខ្ញុំមកអត់ទិញយកតដាំនៅចំការបាទហើយក៏បានថតជាវីដេអូចែកជូនបងប្អូនទស្សនាពីស្ទេសភាពនៅក្នុងកន្លែងនៃគេលក់កូនឈើបងប្អូនគឺមានគ្រប់ប្រភេទតោះអញ្ចឹងបងប្អូនតាមដានឲ្យជាមួយខ្ញុំទាំងអស់គ្នាបាទ